môn prokát thà pra giê xu chia pra kri bần tọp mộc pra giê xu miên pra bần tùl tới căn bụa xa vẹ thà bà nẹ nà chong mộc tam cỏi khi nhóm trâu lẹ bong khluôn ai cháu trâu lý chua chá càng rô bọc khluôn hai mộc tam khi nhóm chó tớ bật nẹ nà chong bàn rối chì vật nẹ nụ nâng bắt bong chì vật bòn tài nẹ nà bắt bong chì vật rô tạch nhóm แน่นุนั้นบ้านชีวิตវិញบ่ามนุษย์ម្នាក់បានពិភពលោកទាំងមូលមកធ្វើជាសម្បត្តិរបស់ខ្លួនតែបាត់បង់ជីវិតនោះនឹងមានប្រយោជន៍អ្វីតើមនុស្សអាចយកអ្វីមកបដូរនឹងជីវិតរបស់ខ្លួនបានលុះដល់បុតមនុស្សប្រកបដោយសេរីរុងរឿងព្រះបិតារបស់ព្រះអង្គយើងមកជាមួយពួកទេវទូតរបស់ព្រះអង្គព្រះអង្គនឹងប្រទានរង្វាន់ឬដាក់ទោសម្នាក់ម្នាក់តាមអំពើដែលខ្លួនបានប្រព្រឹត្តខ្ញុំសូមប្រាប់ឲ្យអ្នករកគ្នាដឹងច្បាស់ថាអ្នកខ្លះដែលនៅទីនេះនឹងមិនស្លាប់ទេមុនបានឃើញបុត្រមនុស្សយាងមកក្រុងព្រះរាជា